ចាំលើថាបងមានបត់តុងទីនហ្នឹងវាមានបត់ពិសោធន៍តខ្លួនឯងបត់ហ្នឹងកំណើដបងនេះខ្ញុំមនុស្សខ្ញុំអត់ចូលចិត្តទេលបែងខ្ញុំស្អប់ណាស់បាទប៉ុន្តែមានមិត្តភក្តិខ្ញុំអ្នកអូទាញអ្នកសិល្បៈដូចគ្នានេះគាត់ថាអាហ្នឹងមិនមែនលបែងទេអាហ្នឹងគេ share គ្នាទេហើយទទួលពូព្រំម៉ាញគាត់ថតរឿងហ្នឹងហៅខ្ញុំមកធ្វើបត់តុងទីនវ៉ាន់កនឹងថាខ្ញុំស្អប់ដេញបានលុយមួយហ្គែរូទីនធីនឲ្យលោកគ្រូឆេះកាប៊ីនត្រូវសងកូនគ្រប់គ្នាជួបគ្នាជាមួយ Pro Time នៅរាល់ថ្ងៃសៅរ៍វេលាម៉ោង8យប់នៅលើកញ្ចក់ទូរទស្សន៍ Bayon ពេលវេលាល្អពេលវេលាជាមួយគ្រុឌស្រាបៀគ្រុឌឈ្នះមេដាយមាសពី Mon Selection ឆ្នាំ2022ហើយសេចក្ដីបើកម្លាំងគ្រុឌទទួលយកថាមពលជាមួយគ្រុឌ